វងចិត្តជីវិតបងអត្រង់លហងក្នុងដួងចិត្តបងតើមងរាល់ថ្ងៃតើពីស្រីពេលនៅអាឡ័យទន្ទឹងរាល់ពេលយប់ហើយអាត្រីថ្លៃមករកបងពេលគេងរៀមគេងអោក្តីព្រួយត្រង់ខ្លួនមួយព្រួយអើយតែនជួយគួយគេកំដរចោចាមអ្នកអាមានលឺសំលេងឆ្លើយឆ្លងទួងចិត្តណានឹកបងផងព្រោះតែបងនៅណែណាមើលវិញណាប្រលឹងអើយប្រងយំទុកហុំអត់ក្បាលក្នុងណាយតែពីកាយាួយយំរកនាងចង់រកពីវ៉ាមចាស់ខ្ញុំមកទៅឋានណាខ្ញុំតោកាផ្លាច់បានហើយគួរណាស់វិលវិញកុំតែប្រាស់មើលមកគួររួមណាស់ដៃបងចឹងទ្វារទទួលពីខាងមើលមកប្រលឹងរាល់ថ្ងៃមើលមកចរណាចរណាបាត្រីថ្លៃមេត្តាបងបាទ